on by Mr. G-Divin. Second one. The Bright Future of the Jopis, performed by the student of secondary School of Fine Arts. A song called Be Yourself, sung by Oksakon Kanya from Riaksamay Hongmyeong Production. And last but not least, we have a song called Time to Rise by Mr. Wanda and our legend, Lokta Kong Nai. Organized by Bormai Production. Please enjoy. Thank you.
យៈគ្រប់បរិតែងខ្លាចបារមីចេះស្ដាងក្រុងរៀបនឹកក្តៅខំពេញអរាចំពោះបាសស្វ័យមនុស្សសាតតែតែរំខានកិច្ចការរបស់ខ្លួនក្រុងរៀបមិនបង្អង់យូរក៏បញ្ជាឲ្យពលសេនាតបចេញទៅច្បាំងជាមួយនឹងបាសស្វ័យមនុស្សសាដែលមានស្ដេចស្វាជាមេទ័ពឯបានដោយព្រះរាជាហរតីជើជើហនុមានឯតែងតែរំខានដល់កិច្ចការថ្ងៃនេះយើងប្រដៅឯងអស់សង្ខារទូទេវតាក៏ជួយឯងមិនបានដែរវៃអីយ៉ាក្រុងរៀបទៀបជាងស្មៅពួកឯងឈប់ខ្លៅនឹងមហិច្ឆតាអំពើអាក្រក់តែតែមរណាចិត្តឯងរិះសាបរាជ័យមិនខានមកគុំបងអង្គយូឆាប់ចូលបន្តស៊ូជាមួយនឹងស្ដេចស្វាយើងព្រមទៅវៃThank you.
បសាទរក្បាច់គុនល្បុក្កតោខ្មែរ